បាទជាដំបូងខ្ញុំសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយក៏សូមស្វាគមន៍មកកាន់ Channel YouTube របស់ខ្ញុំបាទហើយចំពោះវីដេអូមួយនេះដែរគឺខ្ញុំធ្វើឡើងដើម្បីចង់បង្ហាញបងប្អូនទាំងអស់គ្នាដើម្បីជួយជំរុញទៅលើការចិញ្ចឹមជូតរបស់បងប្អូនដែលតាក់ទងជាមួយនឹងតើយើងគួរធ្វើបែបណាដើម្បីឲ្យមេជ្រូករបស់យើងមានកូនច្រើនបាទហើយចំពោះវីដេអូមួយនេះដែរគឺខ្ញុំធ្វើឡើងដើម្បីជាចំណេះដឹងដើម្បីបងប្អូនមិនថាបងប្អូនថ្មីឬក៏បងប្អូនដែលមានបទពិសោធន៍ចិញ្ចឹមជ្រូកកន្លងមកទេប៉ុន្តែចំណុចមួយចំនួនដែលខ្ញុំនឹងលើកយកមកនិយាយនេះគឺសិតសឹងតែជាបច្ចេកទេសដែលធ្លាប់អនុវត្តផ្ទាល់នឹងការធ្វើការសិក្សាជ្រាវជ្រាវបន្ថែមចឹងណាបងប្អូនអញ្ចឹងចំណុចណាដែលបងប្អូនគិតថាល្អបងប្អូនអាចយកអនុវត្តបានដើម្បីឲ្យកូនជ្រូករបស់បងប្អូនមានចំនួនច្រើនណាបងប្អូនក្នុងមេមួយក្បាលបាទហើយចំណុចសំខាន់ដែលខ្ញុំលើកឡើងហ្នឹងគឺមានចំណុចធំ5ដែលវាជាកត្តាពាក់ព័ន្ធជាមួយនឹងការជំរុញឲ្យមេជ្រូករបស់យើងហ្នឹងមានកូនច្រើនបាទហើយខ្ញុំសូមលើកយកកត្តាអាទិភាពទី1គឺពូជជ្រូកបាទយើងដឹងហើយការអភិវឌ្ឍពូជហ្នឹងគឺសំខាន់ចឹងពូជជ្រូកដែលបងប្អូនគួរតែជ្រើសរើសយកមកចិញ្ចឹមហ្នឹងក៏វាសំខាន់ដូចគ្នាដើម្បីឲ្យកូនជ្រូកហ្នឹងបានកូនច្រើនដោយហេតុថាបច្ចុប្បន្ននេះគឺមានការសិក្សាទៅលើពូជថ្មីជាពិសេសពូជនាំចូលដែលអាចជ្រូកហ្នឹងគឺវាមានកូនច្រើនបងប្អូនអញ្ចឹងពូជជ្រូកដែលមានកូនច្រើនមានភេទ Lantress យ៉ាក់សៀជាមេបាពូជជាធម្មតាបងប្អូនអាចនឹងស្គាល់ហើយជាពូជនាំចូលគឺជាប្រភេទពូជពីរឈាមគឺមានន័យថាយើងអាចបង្កាត់មេជាឌុយរ៉ុកបាជា Lantress ឬក៏មេLantress បាឌុយរ៉ុកដែលជាប្រភេទពូជសុទ្ធក៏បានដែលកើតបានកូនជាពូជពីរឈាមនឹងបងប្អូនបាទហើយដើម្បីយើងបានកូនយកទៅចិញ្ចឹមជាប្រភេទជ្រូកសាច់យើងអាចយកមេពូជដែលបានបង្កាត់ពីជ្រូកពូជពីរឈាមនេះរួចយកទៅបង្កាត់ជាមួយនឹងពូជឌុយរ៉ុកបានពូជឌុយរ៉ុកគឺមានពណ៌ពណ៌ឆ្កាបងប្អូនសត្វឆ្កាបងប្អូនអាចនឹងស្គាល់ហើយពណ៌វាគឺពណ៌ស្តៀងត្នោតលាយក្រហមបងប្អូនបាទដូចនៅក្នុងរូបភាពហ្នឹងហើយនៅពេលដែលយើងបង្កាត់បែបនេះរវាងមេពូជពីរឈាមហើយនិងបាឌុយរ៉ុកហ្នឹងគឺនឹងបានកូន3ឈាមហើយដើម្បីបង្កើតបានពូជសាច់និងបង្កឲ្យជ្រូកជំនាន់ទី3ហ្នឹងគឺមានន័យថាវាអាចធន់នឹងបញ្ហាជំងឺហើយសាច់ហ្នឹងក៏ល្អផងដែរបាទហើយនិយាយសារឡើងវិញតកតងជាមួយមេពូជពីរឈាមដែលបានបង្កើតចេញពីពូជ Lantress និងយ៉ាក់សៀហ្នឹងគឺមេហ្នឹងគឺចិញ្ចឹមកូនបានល្អបងប្អូនហើយកូននៅក្នុងសម្បុកហ្នឹងអាចនៅចន្លោះទៅតាល់បនត្រាកូនកើតចន្លោះពីអាចនឹង15ទៅដល់30ក្បាលបងប្អូនមេខ្លះអាចកូនច្រើនរហូតដល់30បាទហើយផុតពីចំណុចទី1តទៅនឹងការជ្រើសរើសពូជខ្ញុំចូលទៅដល់ចំណុចសំខាន់ទី2ដែលតកតងជាមួយនឹងការបង្កាត់បាទ
ចឹងហើយយើងត្រូវមានបច្ចេកទេសក្នុងការបង្កាត់ពូជដែលជាធម្មតាហើយដោយសារតែតាមបែបបុរាណយើងបង្កាត់តាមបែបហើយយកបាពាក់លើមេផ្ទាល់បងប្អូនចឹងអាហ្នឹងបែបធម្មជាតិចឹងសម្រាប់ខ្ញុំគឺគួរតែជ្រើសរើសយកការបង្កាត់បែបសិប្បនិម្មិតបងប្អូនចឹងយើងធ្វើបែបនេះគឺទី1ចំណេញបាទី2មេហ្នឹងគឺអាចមានសុវត្ថិភាពបាទវាមេបាឡើងពាក់តអញ្ចឹងយើងកាត់ទៅវាអាចមានសុវត្ថិភាពជាងបងប្អូនមេអត់ក្រិចថ្លោះអីចឹងណាហើយយើងអាចការពារហានិភ័យនៃជំងឺផងដែរបងប្អូនអញ្ចឹងយើងគួរជ្រើសរើសយកការបង្កាត់ពូជតាមបែបសិប្បនិម្មិតហើយការបង្កាត់ពូជតាមបែបសិប្បនិម្មិតនេះគឺអាចឲ្យយើងដឹងថាតើយើងមានមេជីវិតប្រមាណក្បាលដើម្បីបង្កាត់ទៅលើមេជ្រូកហ្នឹងអញ្ចឹងនៅក្នុងការបង្កាត់សិប្បនិម្មិតគឺយើងមានរាប់មេជីវិតឈ្មោលបន្ទាប់ពីយើងយក sperm ពីជ្រូកបាហើយយើងរាប់មេជីវិតឈ្មោលហើយកណនារកចំនួនដូសដើម្បីបង្កាត់ទៅលើមេជ្រូកក្នុងមួយក្បាលអញ្ចឹងជាធម្មតាការនៅពេលដែលយើងយកមេជីវិតចេញពីជ្រូកឈ្មោលមកហ្នឹងគេហៅថាយក sperm ដូចចេញពីជ្រូកបាមកហ្នឹងគឺយើងត្រូវពិនិត្យហើយគឺយើងត្រូវធ្វើការបង្កាត់បន្ទាប់ពីយើងយករួចអញ្ចឹងការបង្កាត់ហ្នឹងគួរណាស់តែយើងបង្កាត់2ដងបងប្អូនមានន័យថាឧទាហរណ៍ថ្ងៃនេះមេជ្រូករកឈ្មោលអញ្ចឹងយើងបង្កាត់ព្រឹកឬក៏ល្ងាចអញ្ចឹងពេលណាក៏បានអញ្ចឹងពេលឧទាហរណ៍ពេលល្ងាចយើងបង្កាត់អញ្ចឹងស្អែកឡើងយើងត្រូវបង្កាត់ម្ដងទៀតបងប្អូនយើងបង្កាត់ពេលល្ងាចម្ដងទៀតទៅដើម្បីឲ្យអត្រាជាប់ហ្នឹងខ្ពស់ហើយក៏មានមេជីវិតច្រើនផងដែរដើម្បីឲ្យការបង្កកំណើតហ្នឹងល្អបាទហើយបន្ទាប់ពីនោះយើងត្រូវសង្កេតមើលដែរបងប្អូនអញ្ចឹងរយៈពេលនៃការសង្កេតមើលហ្នឹងគឺរយៈពេល21ថ្ងៃអញ្ចឹង21ថ្ងៃហ្នឹងបើសិនជាជ្រូកនឹងបង្កាត់ជាប់ហើយគឺអត់រកឈ្មោលសារឡើងវិញទេប៉ុន្តែបើសិនជាយើងបង្កាត់អត់ជាប់គឺសញ្ញានៃលេខឡើងនៃការរកឈ្មោលហ្នឹងអាចចេញសារជាថ្មីហើយបងប្អូនបាទហើយយើងផុតចំណុចទី2ដែលសំខាន់ទាក់ទងនឹងការបង្កាត់ពូជអញ្ចឹងយើងចូលទៅដល់ចំណុចទី3បាទចំណុចទី3គឺខ្ញុំលើកយកចំណុចតាក់ទងនឹងរបបចំណីដែលជ្រូកស៊ីប្រចាំថ្ងៃបងប្អូនអញ្ចឹងជាធម្មតាមេជ្រូកបន្ទាប់ពីផ្ដាច់ដោះឬក៏មេជ្រូកក្រមុំចាប់ដើមដំបូងដែលយើងប្រកាត់ហ្នឹងគឺជាធម្មតាហើយបើសិនជាមេជ្រូកក្រមុំអញ្ចឹងយើងត្រូវមេអាយុចន្លោះពី30សប្តាហ៍ឬក៏ទម្ងន់អាច130ទៅ135គីឡូហ្នឹងគឺយើងអាចប្រកាសបានហើយបងប្អូនករណីជ្រូកដែលទាបជាងហ្នឹងឬក៏សប្តាហ៍អត់ទាន់គ្រប់គឺយើងត្រូវឲ្យមេជ្រូកហ្នឹងដល់គីឡូសិនណាបងប្អូនឬក៏ដល់អាយុវាសិនបាទហើយបើសិនជាមេក្រមុំគឺយើងអត់ត្រូវប្រកាសព្រាមទេមានន័យថាយើងកាត់ដោយឈ្មោលសារទី3មានន័យថាលើកទី1ហើយលើកទី2យើងអត់ប្រកាសទេយើងប្រកាសលើកទី3ដោយឈ្មោលសារទី3ទើបយើងប្រកាសបាទហើយចូលទៅដល់ចំណុចរបបចំណីអាហារសារឡើងវិញអញ្ចឹងឧទាហរណ៍បើសិនជាមេក្រមុំហ្នឹងត្រៀមរកឈ្មោលហើយនៅលើកទី3ហើយអញ្ចឹងយើងមុនពេលមួយអាទិត្យហ្នឹងយើងគួរណាតាឲ្យមេជ្រូកហ្នឹងស៊ីឲ្យបានឆ្អែតបងប្អូន
ចឹងឧទាហរណ៍មុនពេលបង្កាត់មុនពេលរកឈ្មោះមួយអាទិត្យបងប្អូនយើងដឹងហើយព្រោះអីយើងមេជ្រូក21ថ្ងៃត្រូវរកឈ្មោះចឹងវគ្គទី2បន្ទាប់ពីរកឈ្មោះ21បន្ទាប់ពីរកឈ្មោះវគ្គទី2ចឹង21ថ្ងៃក្រោយមេជ្រូកហ្នឹងយើងនឹងរកឈ្មោះម្ដងទៀតហើយចឹងយើងត្រូវរាប់ថ្ងៃចឹងមុន7ថ្ងៃមុន7ថ្ងៃមេជ្រូកនឹងត្រូវរកឈ្មោះសារឡើងវិញហ្នឹងគឺយើងត្រូវដាក់ចំណីឲ្យបានច្រើនណាបងប្អូនចឹងឧទាហរណ៍បើសិនជាបងប្អូនមេជ្រូកកមុំហ្នឹងធ្លាប់ស៊ី2គីឡូចឹងមុន1សប្តាហ៍មុនពេលបង្កាត់ហ្នឹងគឺបងប្អូនអាចបង្កើនការស៊ីចំណីរបស់មេជ្រូកហ្នឹងឲ្យបាន2គីឡូកន្លះទៅ3គីឡូទៅគឺជាការល្អហើយបងប្អូនដើម្បីអីគឺដើម្បីឲ្យមេជ្រូកហ្នឹងគឺអាចធ្លាក់នៅovary មានសុំទោសបងប្អូន oval ចឹងនៅពេលដែល oval ទុំជ្រុះហ្នឹងគឺកាលណាយើងផ្ដល់ឲ្យមេជ្រូកស៊ីបានច្រើនមេជ្រូកហ្នឹងអត់សូវជួបបញ្ហា stress ហើយជួយទៅដល់មេជ្រូកអាចឆ្អែតហើយចឹងនិយាយថាសារធាតុចិញ្ចឹមគ្រប់គ្រាន់ធ្វើឲ្យ ovary ហ្នឹងoval ហ្នឹងជ្រុះបានច្រើនចឹងកាលណា oval របស់មេជ្រូកជ្រុះបានច្រើនគឺធ្វើឲ្យការបង្កកំណើតហ្នឹងក៏មានច្រើនដែរបងប្អូនបាទហើយចំណុចទី4ចូលទៅដល់ចំណុចទី4ហើយបងប្អូនចឹងហើយវាតាក់ទងជាមួយនឹងរូបរាងមេជ្រូកនៅពេលដែលបង្កាត់ហ្នឹងចឹងយើងគួរតែមានកម្មវិធីដើម្បីធ្វើឲ្យមេជ្រូកយើងកុំធាត់ពេកកុំស្គមពេកចាបងប្អូនតែយើងគួរធ្វើបែបណាចឹងយើងអាចមើលជារូបរាងដាក់បន្ទុកពី1ទៅដល់5ឬក៏យើងមានជាឧបករណ៍ដើម្បីវាស់កម្រាស់ខ្លាញ់ខ្នងគេហៅថា lean meter ដើម្បីវាស់កម្រាស់ខ្លាញ់ខ្នងមេជ្រូកដើម្បីដឹងពីកម្រិតមេជ្រូកថាធាត់ខ្លាំងឬក៏ល្មមគួរសមបាទអញ្ចឹងបើសិនជាមេជ្រូកដែលប្រកាត់ល្អហ្នឹងគឺបើសិនជានិយាយបន្ទុកដងខ្លួនអាចចន្លោះពី2កន្លះ 2.5 ទៅ3បងប្អូនអញ្ចឹងចន្លោះហ្នឹងគឺល្អហើយអញ្ចឹងយើងគួរធ្វើបែបណាដើម្បីឲ្យមេជ្រូកយើងមានរូបរាងល្អអញ្ចឹងវាពាក់ព័ន្ធជាមួយនឹងការចិញ្ចឹមរបស់យើងដែរនៅពេលដែលមេជ្រូកកើតឧទាហរណ៍បើសិនជាមេចាស់មេជ្រូកនឹងកើតកូនរួចអញ្ចឹងនៅពេលដែលមេជ្រូកកើតកូនរួចធម្មតាមេជ្រូកត្រូវការផលិតទឹកដោះដើម្បីឲ្យកូនជ្រូកអឹមចឹងនៅកំឡុងពេលហ្នឹងមេជ្រូកស្រក់សាច់ខ្លាំងមេជ្រូកប្រើប្រាស់ខ្លាញ់ខ្នងប្រើប្រាស់ថាមពលខ្លាញ់ផ្សេងហ្នឹងដើម្បីផ្ដល់ជាទឹកដោះឲ្យកូនចឹងករណីយើងផ្ដល់ចំណីឲ្យបានត្រឹមត្រូវឬក៏ផ្ដល់ចំណីឲ្យមេជ្រូកនឹងតិចពេកធ្វើឲ្យមេជ្រូកនឹងឲ្យមានសារធាតុចិញ្ចឹមគ្រប់គ្រាន់ចឹងមេជ្រូកនឹងត្រូវប្រើប្រាស់ខ្លាញ់ខ្នងប្រើប្រាស់សារធាតុចិញ្ចឹមផ្សេងទៀតដើម្បីផលិតជាទឹកដោះចឹងធ្វើឲ្យមេជ្រូកនឹងស្គមមេជ្រូកអាចនឹងស្គមបាក់ខ្លាំងកាលណាបាក់ខ្លាំងវាពាក់ព័ន្ធនឹងកត្តារូបរាងហ្នឹងបងប្អូនអញ្ចឹងរូបរាងស្គមខ្លាំងណាបងប្អូនបាទករណីបែបអញ្ចឹងវាហានិភ័យប្រឈមអាចនឹងធ្វើឲ្យមេជ្រូកហ្នឹងក្ររកឈ្មោលសារឡើងវិញហើយមួយវិញទៀតការបង្កាត់ហ្នឹងក៏ប្រសិទ្ធភាពមិនសូវល្អដែរបងប្អូនតែទាមទារឲ្យយើងត្រូវបើមេជ្រូកឲ្យបានល្អអញ្ចឹងអ្វីដែលខ្ញុំចង់ប្រាប់គឺនៅពេលដែលមេជ្រូកកើតកូនរួចហ្នឹងបងប្អូនគួរណាស់តែព្យាយាមឲ្យមេជ្រូកស៊ីចំណីឲ្យបានច្រើនតាមលទ្ធភាពមេជ្រូកអាចស៊ីបានមេជ្រូកខ្លះអាចក្នុងមួយថ្ងៃស៊ីរហូតដល់5គីឡូបងប្អូនបាទអាស្រ័យទៅលើបច្ចេកទេសនៃពេលដែលបងប្អូនដាក់ចំណី
តើដាក់ពេលលាណាមួយថ្ងៃដាក់ប្រមាណដងឲ្យមេជ្រូកពីព្រោះអីមេជ្រូកបច្ចុប្បន្ននេះកូនច្រើនអញ្ចឹងត្រូវការឲ្យមេជ្រូកស៊ីចំណីឲ្យបានច្រើនដើម្បីមានទឹកដោះដើម្បីឲ្យកូនច្រើនចាប់ពី14 15 16អីទៅហ្នឹងគឺកូនច្រើនហើយបងប្អូនឲ្យវាឲ្យបានច្រើនបាទហ្នឹងហើយបងប្អូនហើយវីដេអូនេះគឺមានតែប៉ុណ្ណេះទេបងប្អូនបើសិនជាបងប្អូនពេញចិត្តកុំភ្លេចជួយចុច like និង Subscribe Channel របស់ខ្ញុំបាទដើម្បីទទួលបានវីដេអូថ្មីអរគុណច្រើន